លោកលោកស្រីអ្នកនាងកញ្ញាទ្រន្តៈសិកជនជាទីគោរពជាបន្តទៅទីនេះនាងខ្ញុំសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់ប្រទេសនៅដំបន់អេមីរ៉េតកាត់ដាប្រជុំនឹងការកំណាងនៃករណីឆ្លងជំងឺ Covid-19 ប្រធានធិបតីគុំប៊ីស្បត់ចৌកាត់តំណែងក្រោយពីជាប់ឆ្នោតម្ដងទៀតសម្រាប់អាណត្តិទី2មនុស្ស10នាក់បានស្លាប់ក្នុងចំនួនទឹកធ្លៀងនៅប្រទេសម៉ាដាកាស្ការ រោងណែននាងជាទីក្រុំនៅប្រទេសកូស្តារីកាការប្រួយបរមអំពីសុខភាពសាធារណៈកំពុងធ្វើឲ្យប៉ះពាល់ដល់ការធានាបានក្នុងការៀបចំបោះឆ្នោតសហភានិងជ្រើសរើសប្រធានធិបតីដាច់ក្រុងធ្វើទៅនៅថ្ងៃទី6ខែកុម្ភៈខាងមុខនេះ ធារះរៀបចំការបោះឆ្នោតគំ pon ជំរុញដល់អ្នកដែលឆ្លងជំងឺកូវីដ19កុំឲ្យទៅបោះឆ្នោតខណៈដែលវីរុសអូមីក្រុងឆ្លងរាតត្បាតយ៉ាងលឿននៅទូទាំងអាមេរិកឡាទីនដែលធ្វើឲ្យប្រទេសមួយចំនួនក្នុងដំ្បំប្រកាសការរឹតបន្តឹងបន្តានទៀតប៉ែកជាជនជាច្រើនមកពីគណៈបកប្រាគួតប្រជាញបានប្រាប់ប្រជាជនឲ្យមានការប្រុងប្រយ័ត្នរក្សាគម្លាតសង្គមនិងពាក់ម៉ាស់ប៉ុន្តែបានជំរុញឲ្យប្រជាជនជឿទៅបោះឆ្នោតនៅថ្ងៃទី6ខែកុម្ភៈ ការពីថ្ងៃពុធអង្គការសុខភាព Pan American បាននិយាយថាកាលពីសប្តាហ៍មុនតំបន់អាមេរិកបានរាយការណ៍ថាករណីឆ្លងជំងឺកូវីដ -19 មានជាង7លាន200,000ករណីនិងស្លាប់ជាង15,000នាក់ហើយប្រទេសពីរទៀតនៅតំបន់អាមេរិកកណ្តាលពលគឺប៉ាណាម៉ានិងហុងឌូរ៉ាស់រួមជាមួយនឹងកូស្តារីកាផងដែរករណីឆ្លងជំងឺរាតត្បាតនេះបានកើតឡើងច្រើន្វេដងកាលពីសប្តាហ៍មុន Panama, Costa Rica and Honduras រដ្ឋមន្ត្រីក្រសួងការបរទេសបារាំងនិងកាណាដាបានសន្យាផ្ដល់ការគាំទ្រដល់ប្រទេសអ៊ុយក្រែនកាណាដាភាពតានតឹងនៅព្រំដែនជាប់ប្រទេសរុស្ស៊ីបន្តកាន់ឡើងរដ្ឋមន្ត្រីការបរទេសបារាំងលោកសាំងអ៊ីវឡឺទ្រីយ៉ងនិងសមាភិកគីកាណាដារបស់លោកលោកស្រីមេឡានីជូលី បានបើកកិច្ចពិភាក្សា្វ្វេភិកីនៅទីក្រុងប៉ារីសកាលពីថ្ងៃពុធថ្លែងទៅកាន់អ្នកយកព័ត៌មានប្រមុខការប្រទេសទាំងពីររូបនេះបានជំរុញឲ្យវិមានក្រមឡាំងចូលរួមនៅក្នុងកិច្ចពិភាក្សាលោកស្រីជូលីបានទៅបំពេញទស្សនកិច្ចនៅអ៊ុយក្រែនកាលពីថ្ងៃអង្គារមុនហើយបាននិយាយថាការគាំទ្ររបស់យើងគឺគ្មានងាករេឡើយហើយយើងនឹងរៀបរៀងការឆ្លៀនពីណាមួយបន្តបន្ទាប់ពីប្រទេសរុស្ស៊ី ចំណែកលោកលូទ្រីយ៉ងបាននិយាយថាបារាំងបានเตรียมខ្លួនរួចជាស្រេចចំពោះការឈ្លានពានណាមួយមកពីប្រទេសអ៊ុយក្រែន។ប្រធានឥទ្ធិពល័យគំប៊ីលោកអាដាម៉ាបារូបានស្បុតចូលកាន់តํานိုင်းការពីថ្ងៃពុទ្ធបន្ទាប់ពីលោកបានជាប់ឆ្នោតជាថ្មីបម្ដងទៀតសម្រាប់អាណត្តិទី2ក្រោយពីការបោះឆ្នោតកាលពីខែធ្នូឆ្នាំមុន។ លោកបារោបាននិយាយថាការជាប់ឆ្នោតជាថ្មីរបស់លោកគឺជាលទ្ធផលលិការអំពីលនិយឲ្យមានការផ្លាស់ប្ដូរដោយបន្តតាមថាប៉ុតណាស់ពេលនេះការផ្លាស់ប្ដូរបានកើតឡើងហើយពិធីស្បុតចូលការដណ្ណាយបានធ្វើទៅនៅទីក្រុងបុងសូលដែលនៅទីនោះក្បួនយោធាត្រូវបានគេរៀបចំឡើងនៅក្នុងពហុកីឡាឋានមួយកន្លែងដែលពពពេញទៅដោយក្រុមអ្នកគមត្រ ខ្លែងសន្តរកថានៅក្នុងពិធីនោះលោកបារោបាននិយាយថានៅថ្ងៃនេះគំប៊ី២អតីតកាលបានធ្វើដំណើរឈ្មោះទៅរកគំប៊ីប្រជាធិបតេយ្យថ្មីដែលប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់លោកបារោបានទទួលសម្លេងគាំទ្រ53%ដោយយកឈ្នះលើគូប្រជែងរបស់លោកលោក Ozano Dapou នៃគណៈបកបង្រួមបំរុំប្រជាធិបតេយ្យដែលទទួលបានសម្លេងគាំទ្រតែ28%ប៉ុណ្ណោះនេះជាការបោះឆ្នោតជ្រើសរើសប្រធានឥទ្ធិបតេយ្យដំបូងរបស់ប្រទេសក្នុងពេលជាច្រើនទសវត្សមកនេះ ពីភ្លៀងធ្លាក់ជោគជមនៅក្នុងប្រទេសម៉ាដាកាស្ការបានជន់លិចផ្លាយចរាចរនៃរដ្ឋធានីអង់តាណាណារីវដោយសម្លាប់មនុស្សអស់10នាក់និងជាង12,000នាក់ទៀតគ្មានផ្ទះសំបានជ្រកកោននេះបើតាមសម្តីរបស់ក្រុមមន្ត្រីជាមួយនឹងភ្លៀងបន្តធ្លាក់និងការកើតមានព្យុះស៊ីក្លូននៅក្នុងប្រទេសដែនកោះនៃមหาสមុទ្រឥណ្ឌាមួយនេះ ក្រមមន្ត្រីបានប្រមានពីសកដានុពលនៃការបាក់ដីនៅក្នុងរដ្ឋាភិបាលម៉ាដាកាសការលោកអេនតរីរ៉ាជូលីណាបានកោះប្រជុំបន្ទាន់ដើម្បីដោះស្រាយវិបត្តិនៅក្នុងជំនន់ទឹកភ្លៀងនេះក្រមមន្ត្រីបាននិយាយថាយ៉ាងហោចណាស់លំនៅឋាន2400ក្នុងរដ្ឋាភិបាលបានរងការជន់លិចហើយដបន់ទំនាបជាច្រើននៅក្នុងរដ្ឋាភិបាលស្ថិតក្នុងទឹកដីជ្រៅហើយផ្ទះចំនួន6ខ្នងបានរលំនៅក្នុងហេតុការណ៍ជំនន់ទឹកភ្លៀងនេះ គន្លែងហាត់កិលាចំនួន3នៅក្នុងរដ្ឋាភិបាលនេះត្រូវបានប្រ ap ប្រាស់សម្រាប់គ្រូសាស្ត្រចលាខ្លួនឲ្យអ្នកដទៃទៀតកំពុងជួបកោនៅតាមសាលារៀននិងអាកិរដ្ឋាភិបាលក្នុងស្រុក យន្តហោះដំបោកដែលដឹកជំនួយសង្គ្រោះរបស់ Novazelong នៅក្នុងប្រទេស Tonga ទីបំផុតបានចាក់ចេញទៅកាន់ប្រទេសនោះហើយនៅថ្ងៃប្រហោះនេះក្រោយពីផ្លូវរត់នៃអាកាសយានដ្ឋានសំខាន់នៅក្នុងប្រទេសនៅដំបន់ Pacific មួយនេះត្រូវបានគេសម្អាតផេះផង់ដែលកាត់ចេញពីការផ្ទុះភ្នំភ្លើងនៅក្រោមសមុទ្រ សុខភាពពីកងទ័ពរបស់នូវែលសេឡង់បានបង្ហាញឲ្យឃើញការរៀបចំជំនួយសង្គ្រោះដាក់នៅក្នុងយន្តហោះក្នុងទីក្រុងអូក្លេនមុនហោះឡើងទៅកាន់ប្រទេសតុងហ្គាជំនួយសង្គ្រោះទាំងនេះត្រូវបានគេដឹកតាមយន្តហោះយោធា Hukuse 130នៃប្រទេសនូវែលសេឡង់ដែលឡែកប្រទេសអូស្ត្រាលីក៏បានដឹកជញ្ជូនជំនួយមនុស្សធម៌ទៅកាន់ប្រទេសតុងហ្គាដែរដោយដឹកតាមយន្តហោះ Gupmaster C17 ចំនួន2គ្រឿង នៅថ្ងៃប្រហស្នេះប្រទេសជប៉ុនបានប្រកាសថាខ្លួននឹងបញ្ជូនជំនួយសម្គ្រប់ទៅប្រទេសតុងការក្នុងនោះរមមានទឹកនិងសម្ភារៈដទៃទៀតសម្រាប់សម្អាតកំអែផេះក្រោយពីមាន حاد ការផ្ទុះភ្នំភ្លើងនៅក្រោមសម្បត្តិការពីថ្ងៃសៅរ៍សប្តាហ៍មុន Nobuo Kishida រដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនបាននិយាយថាជប៉ុននឹងធ្វើអ្វីៗទាំងអស់ដែលខ្លួនអាចធ្វើបានដើម្បីប្រជាជនតុងកាដែលរងដោយគ្រោះមហន្តរាយមួយនេះក្រសួងការបរទេសប្រទេសជប៉ុនបានឲ្យដឹងថាយន្តហោះដឹកជំនួយសង្គ្រោះទាំងអស់នឹងចាក់ចែងពីប្រទេសជប៉ុនឆ្ពោះទៅប្រទេសតុងកានៅយប់ថ្ងៃប្រហោះនេះ លោកស្រីនិងកញ្ញាទរតេសិញ្ជុនជាទីគោរពព័ត៌មានក្នុងប្រទេសនានាអន្តរជាតិដែលលោកអ្នកនិងកញ្ញាទៅបែរបានទេសនារុមានិកចាប់តាំងតែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទេសនារបស់លោកអ្នកនិងខ្ញុំរួមតែក្រុមការងារសូមអរគុណសូមជម្រាបលា